ក្រុមបាតតសេបង្គង Juventus ចង់យកក្បាច់មួយដែលក្រុមបាតតអ្នកមានប៊ុន FC បាសនាប្រើប្រាស់ទៅលើកីឡាករលីអូណែល Messi មកបន្តប្រើប្រាស់លើតារាឆ្នាំ Cristiano Ronaldo បើយោងតាមរបាយការណ៍មួយពីសារព័ត៌មាន La Gazzetta dello Sport បានឲ្យដឹងថាក្លឹបបាតតសេបង្គង Juventus បាននឹងកំពុងសិក្សាតាមក្រុមបាតតបាសនាទៅលើអនុវត្តកិច្ចព្រមព្រៀងបន្តកុងត្រាថ្មីជាមួយនឹងតារាឆ្នាំ Cristiano Ronaldo នៅពេលខាងមុខនេះឲ្យដូចទៅនឹងការដែលក្លឹបបាតតនៅក្នុងប្រទេសអេស្ប៉ាញបានធ្វើទៅលើកីឡាករលីអូណែលមេស៊ីដូចនេះដែរនោះគឺក្លឹបនឹងប្រមបន្តកុងត្រាថ្មីឲ្យតារាឆ្នាំសញ្ជាតិប៉ូទុយហ្គាល់ប៉ុន្តែมันអាចទូទាត់ប្រាក់ពលកម្មពេញ 100% ដោយដើមណឡើយជារួមគឺកាត់បន្ថយ 50% ដោយដែលកីឡាករលីអូណែលមេស៊ីបានប្រំព្រៀងជាមួយនឹងក្លឹបនាពេលកន្លងមកនេះកុងត្រារបស់កីឡាករខ្សែប្រយុទ្ធ Cristiano Ronaldo ត្រូវផុតនៅឆ្នាំក្រោយ2022ហើយបើតាមកត្តាអាយុរបស់លោកវាពិតជាពិបាកការដែលមានក្លឹបថ្មីហ៊ានផ្តល់ឲ្យនៅថ្លៃពលកម្មក៏ពពកដោយដែលក្រុមបាតតសេបង្គង Juventus ផ្តល់ឲ្យនាពេលបច្ចុប្បន្ននេះណាមួយបើយើងនិយាយថាគាត់ទៅកាន់ក្លឹបបាតតប្រទេសសាំងសម្ងប្រសិនបើពួកគេហ៊ានឲ្យ Ronaldo នោះអាចនឹងល្មើសច្បាប់ FFP លុត្រាតែព្រមលួចចេញនឹងកីឡាករមួយចំនួនសិនដូចគ្នាទៅនឹងក្រុមបាតត Manchester United កំពុងតែចំណាយច្រើនហើយដែរនោះបែបនេះក្លឹបបាតសេបង្គង Juventus នឹងដើរទៅតាមគន្លងរបស់ក្រុមបាសេឡូណាហើយបញ្ចុះបញ្ចោឲ្យកីឡាករខ្សែប្រយុទ្ធវ័យ36ឆ្នាំរូបនេះឈរជើងបន្តដល់ឆ្នាំ2023ពលគឺបន្ថែមសុពលភាពកុងត្រាចាស់តែមួយរដូវកាលតែប៉ុណ្ណោះដែលដល់ពេលនោះគឺលោកនឹងមានអាយុ38ឆ្នាំប្រសិនណា Ronaldo ព្រមកាត់ 50% មានន័យថាមួយក្រុមមួយសប្តាហ៍លោកនឹងអាចទទួលបានប្រាក់ឈ្នួលពីក្រុមបាតតសេបង្គង Juventus ត្រឹមតែប្រមាណ 475,000 ផុនតែប៉ុណ្ណោះដែលធៀបត្រឹមបច្ចុប្បន្នគឺប្រមាណ 950,000 ផុនក្នុងមួយសប្តាហ៍ឯណោះអេម៉ូសិនក្រុមបាតតបីសាច់ក្រហម Manchester United ចូលចាសុំក្រុមបាតត Real Madrid ទម្លាក់តម្លៃរបស់កីឡាករខ្សែការពារ Rafael Varane បានហើយតែថែមទាំងយកម្នាក់នេះទៀតក្លឹបបាតតបីសាច់ក្រហម Manchester United ត្រូវបានគេរាយការណ៍ថាបានឈិតដល់កិច្ចព្រមព្រៀងនៅក្នុងការចុះហត្ថលេខាកីឡាករចំនួនថ្មីចំនួន2រូបផ្សេងទៀតហើយដោយសុទ្ធតែជាកីឡាករនៅក្នុងក្របខ័ណ្ឌ La Liga ដោយមួយមកពីក្លឹបបាតត Real Madrid និងមួយទៀតមកពីក្លឹបបាតត Atletico Madrid បាយទៅតាមប្រភពពីសាព័ត៌មានដេសានបានចុះផ្សាយថាខាងក្លឹបម្ចាស់ដីអូត្រាហ្វូតបានចោទចារត្រូវរើជីវក្នុងក្រុមបាតតអេរីម៉ាឌ្រីតហើយត្បិតដំបងពួកគេទាររហូតដល់ទៅ70លានផោនតែពេលនេះតម្លៃរបស់កីឡាករខ្សែការពារ Rafael Varane សម្រាប់ផ្ទៃចេញត្រឹម50លានផោនតែប៉ុណ្ណោះមួយផ្សេងទៀតគឺជីវក្នុងក្រុមបាតត Atletico Madrid ដែលក្រុមបាតត Manchester United ចាយប្រមាណ18លានផោនបន្ថែមទៀតទៅលើការនាំយកកីឡាករខ្សែការពារស្លាប់ Kieran Trippier មកប្រជែងតំណែងជីវក្នុងកីឡាករ Aaron Wan-Bissaka ដើម្បីចម្រាញ់យកកីឡាករដែលល្អបំផុតសម្រាប់រដូវកាលឆ្នាំថ្មី 2021-2022 តាមដំណឹងចុះផ្សាយថាកិច្ចព្រមព្រៀងខាងលើអាចនឹងប្រកាសជាផ្លូវការនៅសប្តាហ៍ក្រោយដូច្នេះបើខ្លះទីជាការពិតនៅក្រុមបាតត Manchester United អាចរកបានថាគឺជាក្លឹបដែលចំណាយច្រើនបំផុតនៅលីគកំពូលនៅតំបន់អឺរ៉ុបដោយសរុបចូលចិត្តប្រមាណ200លានផុនឯណោះទន្ទឹមនឹងការនាំយកកីឡាករចំនួនថ្មីសម្រាប់កីឡាករដែលត្រូវចាចេញទៅវិញនៅពេលខាងមុខនេះដែលមានដូចជាកីឡាករជេស្លីនការ្ដកីឡាករអាឡិចថេលេសនិងកីឡាករអេនតូនីម៉ាសាជាដើមពោលគឺដើម្បីកាត់បន្ថយការចំណាយទៅលើថ្លៃពលកម្មនិងប្រមូលលុយខ្លះដើម្បីត្រឡប់មកកាន់ក្លឹបវិញកីឡាករតាខេហ្វូសាគូបូអាចនឹងទៅចូលរួមជាមួយនឹងក្រុមជើងឯកពីរង្វាន់ Copa del Rey ឆ្នាំ 2019-2020 នៅក្រោមលក្ខខណ្ឌខ្ចីជើងកីឡាករមេស៊ីជប៉ុនតាខេហ្វូសាគូបូរបស់ក្រុមបាតតអេរីម៉ាឌ្រីតទំនងជាត្រូវចំណាយពេលមួយរដូវកាលបន្ថែមទៀតនៅក្រោមលក្ខខណ្ឌខ្ចីជើងសម្រាប់រដូវកាលថ្មីឆ្នាំ 2021-2022កាលកោសជាជប៉ុនរមីបានផ្លាស់មកចូលរួមជាមួយនឹងក្លឹបបាតតអាត្រេសូរីម៉ាឌ្រីតនៅក្នុងឆ្នាំ2019ប៉ុន្តែគេមិនទាន់មានឱកាសក្នុងការបង្ហាញវត្តមានសម្រាប់ក្រុមធំរីម៉ាឌ្រីតនៅឡើយនោះទេបើទោះបីជាទទួលបានការសរសើរពីអតីតអ្នកចាត់ការក្រុមលោកសេណេឌីនស៊ីដានក៏ដោយគេត្រូវបានដៃក្លឹបបាតតអេរីម៉ាឡូកាខ្ចីជើងនៅក្នុងរដូវកាលឆ្នាំ 2019-2020មុនពេលដែលបន្តលេងនៅក្រុមបាតតវីឡារៀលនិងក្រុមបាតតហ្គេតាហ្វេហើយថ្មីថ្មីនេះលេចឮដំណឹងថាក្លឹបបាតតនៅលីគកំពូលអេស្ប៉ាញមួយទៀតនោះគឺក្លឹបបាតតអេរីសូស៊ីដេតក៏បានត្រៀមខ្ចីជើងកីឡាករសញ្ជាតិជប៉ុនរូបនេះពីក្រុមបាតតអេរីម៉ាឌ្រីតផងដែរបើយោងទៅតាមរបាយការណ៍ពីសារព័ត៌មាន AF បានឲ្យដឹងថាប្រធានផ្នែកបច្ចេកទេសរបស់ឡារៀលលោករ៉ូបេតូអូឡេត
នៅបន្ទោការចងបានអតីតកីឡាករថ្នាក់របស់បាសនារំនេះមកលេងនៅក្នុងក្រុមរបស់លោកឡារីដែលជាម្ចាស់ជើងឯក Copa del Rey ឆ្នាំ 2019-2020 ចងបានកីឡាករខ្សែបម្រើដែលមានសមត្ថភាពបង្កើតឱកាសមកក្នុងក្រុមដើម្បីប្រជែងពានរង្វាន់នៅក្នុងស្រុកនិងពានរង្វាន់ Europa League នារដូវកាលឆ្នាំ 2021-2022 នេះផ្លូវការក្រុមបាតតកំភ្លើងធំអាសណាល់បានប្រកាសពីការចាក់ចេញកីឡាករទី6សម្រាប់រដូវកាលឆ្នាំ 2021-2022 កន្លងមកមានកីឡាកររហូតដល់ទៅ5រូបដែលក្លឹបបាតតកំភ្លើងធំអាសណាល់បានប្រកាសអំពីការចាក់ចេញដោយខ្លះបានផុតកុងត្រាអត់តម្លៃខ្លួនហើយខ្លះទៀតក៏ផ្ទេរទៅក្នុងលក្ខខណ្ឌខ្ចីជាងទូយ៉ាងដូចជាកីឡាករម៉ាទីអូហ្គាន់ឌូស៊ីកីឡាករដេវីតលូវីកីឡាករម៉ាទីនអូដេការ្ដកីឡាករដេនីសេបាឡូនិងកីឡាករម៉ាធូរីយ៉ានដែលឡៃថ្មីថ្មីនេះអ្នកទី6ក៏ក្លឹបក៏បានបង្ហាញមកផងដែរនោះគឺកីឡាករខ្សែការពារកណ្ដាលវីលៀមសាលីបាដែលក្រុមបាតតកំភ្លើងធំអាសណាល់សម្រាប់ដាក់ឲ្យក្លឹបបាតតនៅឯប្រទេសបារាំងម៉ាសៃសម្រួលទៅដល់ការចំណាយទៅលើថ្លៃពលកម្មមួយផ្នែកពីប៉ុន្តែនឹងការចាយចេញរបស់កីឡាករសញ្ជាតិបារាំងនាយកផ្នែកកីឡាលោកអ៊ីឌូបានប្រកាសគណៈតំពាល់ផ្លូវការរបស់ក្លឹបបែបនេះថាជាមួយនឹងកីឡាករវីលៀមសាលីបាយើងបានសម្រេចឲ្យគេទៅអភិវឌ្ឍខ្លួននៅក្នុងលក្ខខណ្ឌខ្ចីជើងហើយពេលនេះគេទើបតែមានអាយុ20ឆ្នាំទេអញ្ចឹងគេនៅសល់ពេលវេលាច្រើនទៀតដោយនៅរដូវកាលក្រោយគេនឹងចូលរួមនៅក្លឹបដលអូបំផុតមួយនោះគឺក្លឹបបាតតម៉ាសៃគូបញ្ជាផ្នែកថាសុពលភាពកងត្រារបស់កីឡាករកំភ្លើងធំអាសណាល់រំនេះត្រូវផត់នៅឆ្នាំក្រោយ2022ការនាំយកគេមកចូលរួមដូចជាមិនសូវចំណេញឡើយដោយការទិញពីក្លឹបបាតតសិនអេតិនគឺក្លឹបត្រូវចំណាយអស់ប្រមាណ30លានអឺរ៉ូឯណោះហើយនៅឈុតធំគេមិនបានបង្ហាញខ្លួនសូម្បីតែម្ដងពលគឺធ្លាប់លេងត្រឹមតែអុយ23របស់ក្រុមបាតតកំភ្លើងធំអាសណាល់ចំនួន8ប្រកួតតែប៉ុណ្ណោះអ្នកគាំទ្រម្នាក់ថាប្រសិនបើយកអតីតគ្រូបង្វឹកនៅក្នុងក្របខ័ណ្ឌព្រីមៀរលីកនេះមកដឹកនាំក្រុមបាតតជំនឿជាតិអង់គ្លេសអាចនឹងល្អជាងគ្រូបង្វឹកលោក Gareth Southgate ឆ្ងាយអ្នកគាំទ្ររបស់ក្រុមបាតតតៅឃីវ Chelsea មួយរូបបានអះអាងថាលោក Frank Lampard មានភាពស័ក្តិសមក្នុងការធ្វើជាគ្រូបង្វឹករបស់ក្រុមបាតតជំនឿជាតិអង់គ្លេសជាងគ្រូបង្វឹកលោក Gareth Southgateជាស្ដេចលោក Gareth Southgate បានបង្កើតប្រវត្តិសាស្ត្រមួយនៅក្នុងព្រឹត្តិការណ៍ Euro ឆ្នាំ2020នេះដែលបាននាំយកក្រុមបាតតជំនឿជាតិអង់គ្លេសឡើងទៅកាន់វគ្គប្រាច់ព្រាត់ជាលើកដំបូងក្រោយខកខានអស់រយៈពេល55ឆ្នាំប៉ុន្តែចុងក្រោយពួកគេបានជាចាញ់ក្រុមធ្វើជើងរបស់ក្រុមបាតតជំនឿជាតិអ៊ីតាលីដោយបាល់ពេលនឹងទីកាត់សេចក្តីនៅឯកន្លែងឋាន Wembley ប៉ុន្តែទោះជាយ៉ាងណាអ្នកគាំទ្រមួយរូបដែលមានឈ្មោះថា Jack បានទ្រសាប់មកជជែកនៅក្នុងបទសម្ភាសន៍ជាមួយ Talk Sport នៅក្នុងពេលថ្មីៗនេះហើយបានចែករំលែកអំពីទស្សនៈរបស់ខ្លួនដែលបានលើកឡើងថាលោក Frank Lampard នឹងស័ក្តិសមដឹកនាំក្រុមបាតតជំនឿជាតិអង់គ្លេសជាងលោក Gareth Southgate លើពីនេះគេថែមទាំងបានទទួលទៀតថាអតីតគ្រូបង្វឹករបស់ក្រុមបាតត Derby County និងក្រុមបាតត Tokyo Chelsea រូបនេះអាចទាញយកទម្រង់លីកដែលល្អបំផុតពីកីឡាករខ្មែរៗរបស់អង់គ្លេសហើយនឹងក្លាយទៅជាគ្រូបង្វឹកដែលល្អបំផុតមួយជាក់ជាមិនខានដែលឡាយចែកបាននិយាយថាលោក Frank Lampard បានបំពេញការងារបានយ៉ាងល្អក្នុងនាមជាអ្នកចាត់ការក្រុមបាតតជំនឿជាតិអង់គ្លេសដោយគាត់អាចទាញយកសមត្ថភាពពីកីឡាករនៅក្នុងក្រុមបានល្អជាងលោក Gareth Southgate ជាសញ្ញាបើទោះបីជាគាត់អាចឬមិនអាចឈ្នះពានរង្វាន់ World Cup ក៏ដោយតែគាត់នឹងទទួលបានលទ្ធផលល្អបំផុតមួយជាក់ជាមិនខាន។